នារដូវកាលចូលឆ្នាំខាងមុខនេះគឺហាងរបស់ប្អូនមានការ promotion ជាពិសេសតែម្ដងទៅលើប្រភេទ Lenovo ThinkPad ដែលស្ថិតនៅខាងប្អូនទាំង3ស៊េរីនេះបាទប្រភេទទី1គឺ Lenovo ThinkPad T14 និងប្រភេទទី2នេះគឺ X1 Carbon និងទី3នេះគឺ X13 បាទជាដំបូងគឺប្អូនសូមបង្ហាញជាមួយនឹង Lenovo ThinkPad T14 ជាមួយនឹង spec របស់វាវិញគឺបំពាក់មកជាមួយនឹង CPU Core i7 ចំនួនទី10 RAM 16 GB SSD 512 GB ដែលមានទំហំអេក្រង់ទំហំ14អ៊ីងជាប្រភេទ IPS ការពារភ្នែកតែម្ដងដែលមានជាមួយនឹង keyboard ភ្លើងសម្រាប់បងយកទៅប្រើប្រាស់ពេលយប់គឺងាយស្រួលមែនទែនមានក៏ដូចជាមាន scan ក្រយៅដៃនិង Face ID ផងដែរបងប្អូនអ្នកគ្នាតម្លៃរបស់វាគឺ550ដុល្លារ promotion សល់ត្រឹមតែ499ដុល្លារតែប៉ុណ្ណោះOK ពីនេះវិញគឺជា X1 Carbon Fiber បងប្អូនប្រភេទនេះគឺបំពាក់មកជាមួយនឹង CPU Core i5 ចំនួនទី10 RAM 16 GB SSD 512 GB ប្រភេទនេះគឺបំពាក់មកជាមួយនឹងអេក្រង់ទំហំ14អ៊ីង IPS ការពារភ្នែកដូចគ្នាមាន scan ក្រយៅដៃ scan មុខដូចគ្នា keyboard ភ្លើងដូចគ្នាប្រភេទនេះគឺបំពាក់មកជាមួយនឹង speaker Dolby Audio បងប្អូនអ្នកគ្នាដែលឮសំឡេងល្អពីរោះមែនតើហើយក៏អាចបត់បាន180ដឺក្រេហើយរាងរបស់វាគឺស្ដើងស្រាលស្រួលកាន់មែនតើត្រឹមតែ1គីឡូ2ខាំតែប៉ុណ្ណោះតម្លៃរបស់វាគឺ650ដុល្លារនៅសល់ត្រឹមតែ599ដុល្លារតែប៉ុណ្ណោះOK ចំណែកមួយស៊េរីចុងក្រោយនេះវិញគឺ Lenovo ThinkPad X13 បងប្អូនប្រភេទនេះគឺបំពាក់មកជាមួយនឹង CPU Core i7 ចំនួនខ្ពស់តែម្ដងគឺចំនួនទី11 RAM 16 GB SSD 512 GB ដែលបំពាក់មកជាមួយនឹងអេក្រង់ទំហំ14អ៊ីងជាប្រភេទ IPS ការពារភ្នែកដូចគ្នាមាន scan ក្រយៅដៃ scan មុខសម្រាប់បងបងយកទៅប្រើប្រាស់គឺងាយស្រួលមែនតើប្រភេទទាំង3នេះសម្រាប់បងបងយកទៅធ្វើការងារកាត់ត design ការងារទូទៅ run CapCut ដល់ Premiere គឺល្អិលដូចបឺតែម្ដងចំណែកតម្លៃរបស់ X13 នេះវិញគឺ650 discount សូវត្រឹមតែ599ដុល្លារតែប៉ុណ្ណោះដូច្នេះចំពោះ3ស៊េរីនេះបើសិនជាបងប្អូនចាប់អារម្មណ៍ត្រូវការទិញបងប្អូនអាច inbox page បានសាកសួរព័ត៌មានផ្សេងៗហើយក៏ដូចជាបងប្អូនចង់មកតេផ្ទាល់មើលផ្ទាល់ជាមួយនឹងរៀបរឿងថាវាស្អាតប៉ុណ្ណាបងប្អូនអាចមកបានគឺទីតាំងបងប្អូនគឺស្ថិតនៅក្រោយពេទ្យលោកសង្ឃត្រឹមតែ20ម៉ែត្រតែប៉ុណ្ណោះបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ។